ខ្ញុំឈប់ធ្វើវីដេអូដោយសារតែមនុស្សស្រីម្នាក់ជិបពំសួស្តីដល់អ្នកខ្ញុំឈ្មោះដេប្រាសួស្តីដល់អ្នកខ្ញុំឈ្មោះប៊ុនលេងថ្ងៃនេះយើងនៅក្នុង117 Playing Studio កំពុងតែ record បទចម្រៀងខិតបាទយេគាត់អ្នកធ្វើបទចម្រៀងហ្នឹងជាមួយនឹងបងបងផ្សេងផ្សេងទៀតផ្សេងណាហើយអូខេតិចទៀតយើងនឹងចាប់ផ្ដើម record ដេប្រាឈៀងហើយសង្ឃឹមថាបាន release ឆាប់ឆាប់នេះហ្នឹងហើយអ្នកទាំងអស់គ្នា yes ឥឡូវយើងទៅមើលគាត់ឈៀងទាំងអស់គ្នា ready okay yeah អូខេអ្នកទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការ record សម្លេងយ៉ាងស្វិតស្វាញហើយយើងឃើញថា producer យើងកំពុងតែពលហើយអ្នកចម្រៀងយើងកំពុងតែហត់ហើយបងប្រុសកំពុងតែមកពីណាខ្ញុំមិនដឹងទេអូខេឥឡូវហ្នឹងយើងកំពុងតែមិចវាចូលគ្នាហើយទីទៀតយើងពេលដែលយើងមិចហើយយើងនឹងបន្តដំណើរយើងនឹង release ឆាប់ឆាប់នេះអ្នកទាំងអស់គ្នាតោះโอเคដែរតាគ្នាឥឡូវហត់មែនតែនបន្ទាប់ពីជីមហើយអូយមានអារម្មណ៍ថា like មើលតែខាងគាត់នឹងមកឃើញនេះតែឥឡូវខ្ញុំចង់មានមួយចង់ប្រាប់អ្នកនរគ្នាថាថ្ងៃមុនខ្ញុំប្រាប់ថាមាន giveaway ហ្នឹងហើយមាន giveaway មែនគឺថាខ្ញុំមានការ barbecue plaza ទុកឲ្យអ្នកទាំងអស់គ្នាញ៉ាំឈុតពងទាប្រៃចំនួន10ស្លឹកអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែទៅចូលទៅផុសរូបនៅក្នុង Instagram ធ្វើ style ជីបឹមធ្វើមិនក៏បានដែរហើយ post ទៅហើយ tag ខ្ញុំហើយប្រើ hashtag ទីមុនលេង hashtag ជីបឹមហើយមិញខ្ញុំបានទៅថតបទចម្រៀងជាមួយនឹងដេប្រាហើយបទចម្រៀងយើងថតបានសម្រាប់ជោគជ័យល្អហើយអញ្ចឹងនៅថ្ងៃ release ហើយអញ្ចឹងខ្ញុំព្យាយាម release ឲ្យបានឆាប់តាមតែអាចធ្វើបានសួរថាម៉ានថ្ងៃមុនឃើញ news បោះសបាយថាអូខ្ញុំជប់ធ្វើ video ដោយសារតែមនុស្សស្រីម្នាក់yeah អាហ្នឹងគឺរឿងពីយូរហើយគឺថាខ្ញុំជប់ធ្វើវីដេអូឡប់ៗដោយសារតែមនុស្សស្រីម្នាក់ឯងថាពេលហ្នឹងខ្ញុំទំចាប់ដើមធ្វើវីដេអូជាមួយនឹងបងស្រីម្នាក់ហើយយើងធ្វើហ្នឹងគឺនៅលើ Facebook ឯងមិនមែននៅលើ YouTube ទេហើយពេលហ្នឹងខ្ញុំស្រឡាញ់គាត់ខ្ញុំក្រាស់លើគាត់តែដល់ពេលគាត់និយាយប្រាប់ថាបើសិនជាខ្ញុំធ្វើវីដេអូឈួតឈួតចឹងមិនបាច់តែនិយាយមួយគាត់គាត់អត់ចូលចិត្តមនុស្សឈួតឈួតចឹងហើយក៏គាត់ចូលចិត្តមនុស្សដែលចង់ល្បីដែរវាប៉ះពាល់ដល់អារម្មណ៍ខ្ញុំព្រោះអី yeah ធម្មតាយើងស្រឡាញ់អាហ្នឹងហើយដល់ពេលទៅគេអត់ស្រឡាញ់ចឹងពេលនោះយើងដោយសារចិត្តយើងស្រឡាញ់គេដែរចឹងយើងក៏លះបង់វាដើម្បីគេនិយាយទៅដោយសារតែស្រឡាញ់ហើយយល់ទេយើងតែស្រឡាញ់ក្តីស្រឡាញ់គឺយើងធ្វើបានគ្រប់យ៉ាងសម្បីតើរបស់ដែលយើងស្រឡាញ់តែដល់ពេលដែលយើងតាមគេហើយគេតាមហើយតាមទៀតគេនៅតែអត់ស្រឡាញ់យើងអញ្ចឹងយើងក៏មានកំណត់របស់យើងដែរអញ្ចឹងពេលដែលអ្នកនរគ្នាសាកល្បងធ្វើឲ្យមួយមិនថាវីដេអូអីទេខ្ញុំជំរុញទឹកចិត្តឲ្យអ្នកនរគ្នាសាកល្បងវាសាកព្យាយាមតស៊ូគង់តបានសម្រាប់គេប៉ុន្តែយើងត្រូវមានកំណត់ថ្ងៃមួយដែលយើងនឹងឈប់ deadline របស់យើងដែរថាយើងនឹងឈប់ធ្វើវានៅថ្ងៃណាមួយបើមិនជាវានៅតែអត់បានជោគជ័យអញ្ចឹងពេលដែលខ្ញុំប្រឈប់ពីស្រឡាញ់គាត់មកខ្ញុំក៏បកមកធ្វើវីដេអូវិញហើយពេលនោះខ្ញុំក៏ទទួលបានការគ្រប់គ្រងគួរសមដែរតែប៉ុណ្ណឹងឯងខ្ញុំគ្រាន់ចង់ប្រាប់អ្នកនរគ្នាឲ្យយល់ឲ្យច្បាស់ថាក្នុងព័ត៌មានហ្នឹងគេសេខនឡូសេអត់ច្បាស់ហើយចឹងណាអញ្ចឹងឥឡូវខ្ញុំប្រាប់ឲ្យថាខ្ញុំជប់ធ្វើវីដេអូដោយសារមនុស្សស្រីប៉ិតប្រកាសមែនប៉ុន្តែគឺជារឿងកន្លងផុតអញ្ចឹងពេលដែលមនុស្សស្រីហ្នឹងចាក់ចេញពីខ្ញុំបាត់ទៅគឺថាខ្ញុំក៏ត្រឡប់មកអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំហៅឃើញថាការប៉ັດវីដេអូខ្ញុំស្រឡាញ់ខ្ញុំមិនអាចបោះបង់វាចោលបានទេអញ្ចឹងខ្ញុំត្រូវធ្វើវាតទៅទៀតរហូតដល់យះខ្ញុំបានជោគជ័យមកកម្រិតប៉ុន្តែខ្ញុំមិនហ៊ាននិយាយថាខ្ញុំជោគជ័យខ្លាំងទេខ្ញុំឥឡូវហ្នឹងខ្ញុំមានអ្នកទាំងអស់គ្នាហើយឥឡូវហ្នឹងខ្ញុំក៏មានមនុស្សស្រីម្នាក់ដែលគាត់ support ខ្ញុំធ្វើការងារអញ្ចឹងណាអញ្ចឹងខ្ញុំក៏សប្បាយចិត្តជាមួយនឹងរឿងហ្នឹងអរគុណអ្នកទាំងអស់គ្នាដូចគ្នាដែលនៅជាមួយខ្ញុំដែលតែងតែមើលវីដេអូរបស់ខ្ញុំហើយខ្ញុំវីដេអូខ្ញុំគាត់ថាអត់មានរឿងអីក៏ប្លែកទេតែគ្រាន់ចង់ប្រាប់រឿង3យ៉ាងទី1គឺបទចម្រៀងរបស់យើងនឹង release ឆាប់ឆាប់នេះអ្នកទាំងអស់គ្នាអរគុណដល់117 Playing មិញដែលគាត់ខំប្រឹងជួយយើងបងបង producer ក៏ដូចជាអ្នកដែលនៅក្នុង117 Playing yeah big shout out to them គាត់ក៏ធ្វើ video ឬក៏ធ្វើ cover song ដែរអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់ cover song ហើយអាចទៅអ្នកទំនងគាត់បានហើយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមានការ voucher $5សម្រាប់អ្នកទាំងអស់គ្នាញ៉ាំឈុតពងទាប្រៃអញ្ចឹងកុំភ្លេចចូលរួមលេងទាំងអស់គ្នាអីដែលខ្ញុំចង់ប្រាប់ចុងក្រោយហ្នឹងគឺថាចង់ឲ្យអ្នកទាំងអស់គ្នាយល់ច្បាស់ពីព័ត៌មានដែលគេចុះផ្សាយហើយខ្ញុំឃើញខ្ញុំអានព័ត៌មានរបស់គាត់គាត់និយាយថាខ្ញុំនឹងនិយាយថាធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ដើម្បីឲ្យស្ត្រីដែលស្រឡាញ់យើងមកដើម្បីឲ្យស្ត្រីដែលយើងស្រឡាញ់មកស្រឡាញ់យើងពាក្យហ្នឹងខុសហើយខ្ញុំតែងតែនិយាយថាធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ដើម្បីឲ្យមនុស្សដែលស្រឡាញ់អ្វីដែលយើងស្រឡាញ់ហ្នឹងមកចូលចិត្តយើងមកស្រឡាញ់យើងមិនមែនព្យាយាមកែប្រែខ្លួនឯងដើម្បីគេ
ដើម្បីនរណាម្នាក់ឯងមួយទៀតមុននឹងខ្ញុំនិយាយចង់បញ្ចប់ហ្នឹងគឺថាចង់សុំឲ្យបងបងដែរខាងសារព័ត៌មានបើសិនជាគាត់នេះគាត់ជួយស្ដាប់ឲ្យល្អិតល្អន់ខ្ញុំសរសេរទៅប្រាស់យ៉ាខ្ញុំអស់ឲ្យប៉ុណ្ណឹងអរគុណច្រើនអ្នកទាំងអស់គ្នាវីដេអូហ្នឹងអត់មានអីក៏ប្លែកទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមលេង giveaway ហើយក៏ដូចជាតាមដានចាំស្ដាប់បទចម្រៀង Kidmark ខ្មែរ version កឹកច្រើនហ្នឹងនឹងចេញតិចទៀតនេះហើយអរគុណច្រើនអ្នកទាំងអស់គ្នាតាមដានវីដេអូមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែស្រឡាញ់គ្រប់ត្រូលហើយបន្តការគ្រប់ត្រូលហើយបើសិនជាស្រឡាញ់អ្វីដែលខ្លួនឯងធ្វើកុំភ្លេចធ្វើវាតទៅទៀតបើសិនជាអ្នកមកថ្មីអ្នកទាំងអស់គ្នាចូលចិត្តវីដេអូខ្ញុំអាច consider subscribe បានតែបើសិនជាអត់ទេនឹងហើយបន្តការមើលវីដេអូទៀតទៅគ្រាន់តែមានអី content ដែលអ្នកទាំងអស់គ្នាចូលចិត្តអីចឹងអូខេអរគុណច្រើនអ្នកទាំងអស់គ្នាកុំភ្លេចចុចត្រង់នេះដើម្បី subscribe ហើយចុច channel នេះ channel នេះមើលវីដេអូតទៀតអរគុណច្រើនអរគុណអរគុណអរគុណឥឡូវខ្ញុំទៅផ្ទះវិញហើយអមងទៅផ្ទះគេបិទគេបិទគេអីឲ្យនេះអើយតែឯងនេះ bye